បាទសូមបងលេខ94ក្រុមហ្វេនស្ពតបាទមកជួបបាទទៅកន្លែង MVP ថតរូប 1 បាទ bà fan sport bà kia là coi dính cá lương muối và mà tu tập nuôi ở nhà cả đá lắm bà chỉ cá phục quân phân sport bà cứ hoạt ông Samrong FC bà chỉ mui nâng rong DCC school là nâng rong đời lực rù la ai Samrong FC nâng rong đời phân la bà bà cho một cái này mày. បកការប្រកួតនេះជាការប្រកួតចុងក្រោយហើយបានរវាងក្រុមសំរោង SC ជាមួយ DCC School បាទដែលនៅក្នុងនោះជម្រើស 6 អ្នក 5 អ្នក ដំបូងរបស់ សំរោង SC គឺមាន ផុន សុភៈ រា ផលី រាវ ផលី បាទ ជេត យ៉ង សុចផារិត ជេត ចុង បាទ ចំណែក ឯ កីឡាករ បំរុង មាន ឈឿប ចំយ៉ង មៅ សន្ត្រា គង់ សុភេរុន រេត រក្សា និង ញុ រក្សា បាទ រី ឯ ខាង DCC School គឺ មាន ឌឿន កុងសី វុទ្ធីបូរី ដងដារុង ពងសវត្រា ពឿតសុភ័ក្រ បាទ រី ឯ កីឡាករ បំរុង មាន សេង វិសុទ្ធ ហ៊ុន សុខហេង ឆន ឈឹងអ៊ី ជឿន វាសនា និង ចិន រស្មី បាទ Bal chung ban the lơ DCC ba. Ba bal chung chi ban to tiet ba. Oh, ba lo ben ten. Ba ba long chap ban, ko mai ta ton ao chap ban ba. Ba coi dang บัดปอดมาเจิงจาวมาเลยบ่าโกลข้างดีซีบ่าจักปีจังหลายเคลียร์ได้บ่ไรบ่าลัตภัณฑ์บ่ต้องหาสั่นโซนตัวนึงโซนบ่าบัดเลขบ่าวคล้ายๆบ่ยงบ่ยงเอาแต่ผลีผลีกัดโจกระดาลแต่ปักดักบ่า ដោយខាងDCC បាទបាទផលីតាត់បាល់ចេញជំហៀងលេងវត្តធូរមួយបញ្ចុះផលីកាត់មកបាទឃ្លៀរដោយDCបាទបាទសុភ័ក្របាទ Ừ hỏi ngay ngay bố rây tay tôi gồm chạp bà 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 trên cây bà ta khẳng đi gì bà Bà toát ngay ngay bà
ចេញទៅដល់ក្រៅបាទតែពីភ័ក្រមិនអត់មិនយំទៅដល់ផលីដល់ផលីបាទគាត់ខុសទីពីប៊ុនយងបាទបានគោលបន្តគប់ឡើងមកឲ្យដៃគូអូបាទផ្ទះមកខំបាល់បាទឲ្យគោលបាទគោលបោះឆ្ងាយមកវិញតែពីចុងសៃបាទទទួលបាល់ពីខាង DC បានល្អទេបាល់ចេញទៅក្រៅបានទៅខាងក្រៅ FC បាទ5ផ្ទះលេង1 2ល្អណាស់បាទអរមែនទេចេញក្រៅបាត់ទៅហើយបាទកុំសៃជាអ្នកលើកបាល់ឡើងលើមកឲ្យសុភ័ក្រតែទៅមិនខត់ពីខ្សែកាពីសម្រោងបាទមិនចុងបាក់បាល់ចេញក្រៅទៀតហើយបាទទៅហើយចូលទីឥឡូវហើយបដាច់មួយជើងពីគោលចាប់កុំសៃបាទកុំសៃបាទអុកទៅមិនផុតពីខ្សែកាពីបងស្រោមទេបាទបាទអស់ណាបាទចូលខាងស្រោមចាក់ចប់គប់មកលើឆ្ងាយឆ្ងាយចូលទេអូបាទផលីបាទគប់បាល់ឆ្ងាយឆ្ងាយបាទទៅមិនផុតពីខ្សែកាពីបងស្រោមបាទមិនយំអូបាទដាច់មួយជើងបាទបានបាល់ទៅខាងស្រោង FC ជាអ្នកកប់បាល់ចេញវិញមួយទៀតបាទឲ្យកងសៃបាទលេងលើពីអ្នកសុភ័ក្របាទដាក់លេខ4និងលេខ7នៅក្រោមបាទខ្ញុំមើលអត់ដឹងទេជើងឆ្ងាយឆ្ងាយបាទទៅហើយបាទទៅហើយប៉លីឲ្យប៊ុនយ៉ងបាទការពារដោយលេខ4ឌីស៊ីបាល់ចេញក្រៅបាល់ជ្រុងបាទតែមួយទៀតបាទបាទកលាកោចចេញចុងនេះបាទល្អណាស់បាទចេញចុងចុងចេញនេះបាទល្អក្បាលមែនទែនបាទបាត់ផាត់បាត់ពីលេខបាត់15បាទល្អដូចខ្ញុំហ្នឹងលេខ15តើហើយបាទបាទ
tao hỏi con say cho mày giống mà con say sút ba cái la giống clear ba ta bọc mình lên đập bay cho ba quyết sụp phe ba Trong chết ồ bà hơi là co giống mà là do giống tờ hơi giống chập mũi tiết đây ồ bà trong chết ba mươi loạt tiền ơi. Bà cái là có chơi trong mà xô đi là bà quý chương bị sụp phía tại khâu phô tô cho độc chập toàn tì mùi bà xông thua ca đô cái này bà Cái này bà ơi.